សួស្តីថ្ងៃនេះជាថ្ងៃបេះពេញប៉ោះទៀតហើយហើយមួយអាទិត្យកន្លែងខ្ញុំជាទូទៅគឺបេះម្ដង ជាទម្លាប់អញ្ចឹងតាំងពីដើមមកអត់ដែលផ្លាស់ប្ដូរទម្លាប់ទេគឺមួយអាទិត្យគឺដឹងតែបេះម្ដងហើយហើយឥឡូវថ្ងៃនេះហើយមួយអាទិត្យបេះម្ដងហ្នឹងបេះជាបេះថ្ងៃសៅរ៍ទៀតសៅរ៍អាទិត្យសៅរ៍អាទិត្យហ្នឹងអត់ដែលបេះក្រៅពីថ្ងៃហ្នឹងទេ ឲ្យតែចូលដល់ថ្ងៃសៅរ៍គឺចាប់ផ្ដើមបេះហើយអញ្ចឹងបេះអញ្ចឹងទៅវាអាចពីរថ្ងៃអញ្ចឹងណាហើយអានេះខ្ញុំបេះម្សិលមិញម្សិលមិញថ្ងៃសៅរ៍ខ្ញុំបេះម្សិលមិញមួយថ្ងៃហើយហើយឥឡូវថ្ងៃនេះបេះមួយថ្ងៃទៀតអញ្ចឹងវាពីរថ្ងៃតែថ្ងៃនេះអត់ដឹងថាហើយអត់ទេនេះដោយសារតែនៅច្រើនទៀត ម្សិលមិញបេះអស់ច្រើនដែរហើយតែថ្ងៃនេះឥឡូវវាចង់ថ្ងៃត្រង់ហើយទំតែបេះបានប្រហែលដូចជានៅសល់ច្រើនទៀតប្រហែលជាមិនហើយទេមើលទៅថ្ងៃនេះហ៎ប្រហែលជាអាចសល់ស្អែកមកព្រឹកទៀតថ្ងៃនេះអត់ហើយទេហើយពេញប៉ោះទីទូទៅគឺមួយសប្តាហ៍គឺគេបេះម្ដងហើយវាទុំអញ្ចឹងកន្លែងគេខ្ញុំអត់ដឹងថាគេបេះប្រហែលថ្ងៃម្ដងទេប៉ុន្តែជាទូទៅនិយាយទៅភាគច្រើនទូទៅមួយអាទិត្យដឹងតែបេះម្ដងហើយអញ្ចឹងផ្លែគឺវាទុំល្អរយៈពេលមួយអាទិត្យហ្នឹងណាក្រហមក្រហមល្អណាស់ហើយបេះគឺគេបេះតាទុំដែរខ្លាំងខ្លាំងទេអាទុំដែរអត់សូវខ្លាំងហ្នឹងគឺគេអត់បេះទេដោយសារតាបើសិនជាវារៀងនៅស្ទើរៀងនៅតខូចអីវាអាចលុបបានអត់សូវបានថ្លៃអញ្ចឹងគេបេះរកតាណាល្អល្អទេអាធំធំទុំទុំអញ្ចឹងណាអាទូចទូចយើងដាក់ដោយដោយឡែកយើងរើសរើសចេញអញ្ចឹងណាហើយកន្លែងខ្ញុំគឺបេះទៅគឺយកទៅលក់តែមកដល់ពេលអញ្ចឹងទៅយើងបេះបដាយើងរើសបដាអាស្អុយយើងដកចេញអាទូចយើងដកចេញគឺយើងយកមកល្មមឡើងគេអត់យកលាអាតូចពេកអាតូចដឹងរើសចោលហើយតែដោយសារតាសានេះវាអត់សូវមានល្អិតទេអត់សូវមានតូចទេគឺសិតតែធំធំនេះផ្លែល្អល្អណាស់មកមើលនេះទុំល្អល្អណាស់ជាមួយខ្ញុំឲ្យមើលខាងក្រោយផ្លែល្អណាស់នេះផ្លែដែរបងនេះវាអត់សូវមានល្អិតទេណាអត់សូវតូចតូចទេសតធំធំហើយកន្លែងខ្ញុំមកទឹកបេះម្ដងអញ្ចឹងគឺវាទុំល្អហើយសតធំធំយ៉ាងអត់សូវមានទូចទេហើយទើបតែទុំក្រហមក្រហមអញ្ចឹងបានបេះបើសិនជារៀងទឹកក្រួយគាត់បេះដែរហើយបេះប្រយ័ត្នទៀតនេះខ្លាចតែដាច់ក្បាលអញ្ចេះអាដាច់ក្បាលអញ្ចឹងវាអត់សូវល្អទេយើងយកទៅលក់ដាច់ក្បាលអញ្ចឹងច្រើនគេតម្លាក់តម្លៃអញ្ចឹងយើងបេះគួរប្រយ័ត្នដែរអាហ្នឹងយើងបេះប្រយ័ត្នណាស់ហើយបេះតាដាច់ក្បាលវាហ្នឹងគឺអត់សូវបានថ្លៃទេអញ្ចឹងយើងបេះឲ្យលឿនហើយបេះឲ្យឲ្យល្អទៀតបេះគឺយើងកាន់ផ្លែហ្នឹងឲ្យជាប់នេះកាន់សកត់អញ្ចឹងណាដៃមួយដៃមួយយើងត្រូវអញ្ចឹងទៅយើងកាន់ឲ្យដៃមេយើងសកត់តងនេះហើយយើងកាច់វាមកអញ្ចឹងណាដើម្បីកាច់វាទៅដើម្បីវាដៃចេះព្រោះអាហ្នឹងចងវាគេងែកងែកអញ្ចឹងនេះនេះយើងកោងកោងកងែកអញ្ចឹងដល់ទៅពេលអញ្ចឹងបើសិនជាយើងបេះអត់ស្រួលទេដាច់ហ្មងអញ្ចឹងយើងទៅទាញឲ្យត្រឹមត្រូវអញ្ចឹងណាអានេះបើការខ្ញុំមកដំបងតកែគាត់បរៀនឲ្យយើងបេះទ្រាំតបានមួយមួយដោយសារតែយើងអត់ចេះបេះហ៎យើងអត់ដែរបេះអញ្ចឹងយើងត្រូវកាត់តាមអញ្ចឹងតាមគាត់អញ្ចឹងដល់ពេលយើងបេះយើងយឺតដល់ទ្រាំតបានដល់ទៅពេលយើងយូរយូរទៅយើងថ្នឹកដៃយើងរៀងលឿនណាដល់ពេលយើងរៀងលឿនទៅអាហ្នឹងដូចវាលែងទៅអីទៅបើសិនមកដបងដបងពិបាកបេះណាបេះមិនដាច់ទេរបូតតែក្បាលរហូតញ៉ាំគេឲ្យកាន់អញ្ចឹងបងប្អូនហ្នឹងហ្នឹងគេកាន់អញ្ចឹងកាន់សកត់អញ្ចឹងហើយសកត់នេះមកកុំឲ្យវារបូតអាសណ្ដងក្បាលវាហ្នឹងបើរបូតទៅហ្នឹងច្រើនពេកគេតម្លាក់តម្លៃហើយពេញប៉ោះហើយទៅតែកន្លែងខ្ញុំទៅទុំអញ្ចឹងបានបេះអញ្ចឹងទៅធំធំអញ្ចឹងមកស្អាតស្អាតអញ្ចឹងណាបើសិនជាល្អិតល្អិតពេកមានស្នាមមានអីគឺរើសចេញហើយនេះគេរើសដាក់កតោនេះរើសដាក់កតោហ្នឹងអញ្ចឹងណាអាស្នាមស្នាមគឺគេរើសចេញហើយរងខ្លះវាមានល្អិតច្រើនរៀងច្រើនទៅវាអាចចំពេញមកកន្លះកតោនេះអីចង្ការកន្លះកតោចង្ការពេញមកកតោនេះដែរអាហ្នឹងសាមុនតែបើមកដាំសានេះល្អល្អវាអត់សូវមានល្អិតទេធំធំដល់នេះអីខូចអញ្ចឹងយើងរើសដាក់កតោអាល្អល្អនេះយើងបេះដាក់កញ្ឆេអញ្ចឹងមកហើយរើសតាទុំទុំក្រហមទេបាទស្ទើស្ទើគឺអត់បេះទេ។ ព្រោះអានេះតាស្ទើយកទៅដល់គេតម្លាក់តម្លៃយើងបេះនេះដូចអានេះយើងបេះមកយ៉ាងល្វតអញ្ចឹងណាតែល្វតអញ្ចឹងវាអត់សូវបានថ្លៃទេគេតល្វតច្រើនពេកតល្វតច្រើនពេកគេតម្លាក់តម្លៃតែបើអាហ្នឹងវាតែងតែមានល្វតខ្លះតែតិចតួចអញ្ចឹងបើល្វតច្រើនក៏អត់កើតដែរហ្នឹងណាទៅតែប្រយ័ត្នហើយបេះបេះដៃពីរឲ្យលឿន បេះអញ្ចឹងណាក្តិចក្តិចអញ្ចឹងណាហ្នឹងណាអានេះតើវាទុំជ្រុលវាប្រេះទៀតអាហ្នឹងណាតាមមួយអាទិត្យទេតែយើងលើសមួយអាទិត្យហើយតែយើងទុកយូរជ្រុលក្រហមខ្លាំងប្រេះវាអត់ជ្រុលទេណាពួកហ្នឹងវាសុខចិត្តប្រេះបេះរើសអញ្ចឹងហ្មងរើសឲ្យស្អាតស្អាតអញ្ចឹងហ្មងដល់ទៅពេលទៅដល់តកែចាក់ចូលតាកញ្ឆែងធំគឺគាត់ដឹកថ្លឹងយកទៅថ្លឹងលក់ហ្មងយកទៅថ្លឹងលក់ហ្មងពួកឯកន្លែងខ្ញុំអត់មានពេជ្រចប់ទេ បេះហើយគឺតកែយកទៅលក់ហ្មងហើយអត់ដែរបិចខ្ចប់ខ្លួនឯងទេដឹកទៅមួយឡានមួយតោនមួយតោនអញ្ចឹងណានេះដល់អានេះវាទុំខ្លាំងនេះប្រេះអញ្ចឹងគេដែរតែប្រេះអញ្ចឹងមានអីកើតលក់អត់កើតទេយើងអានេះវាទុំវារៀងយូរលើតងតងវានៅលើដល់ពេលប្រេះអញ្ចឹងហ្នឹងដល់បោះចោលបាត់ហើយនេះវាទុំចូលទុំចូលពេកណាដល់ពេលអញ្ចឹងយើងរើសបោះចោលស្អាតស្អាត ដល់ពេលទៅដល់តកែគ្រាន់តែចាក់ចូលកញ្ច្រែងធំហើយគាត់ដាក់ឡានទៅគឺគាត់យកទៅលក់ហ្មងមួយឡានមួយឡានមួយតោនអញ្ចឹងទៅហើយបងប្អូនណាខ្លះដែរចូលចិត្តហូបប៉េងប៉ោះហ្នឹងណាបើសម្រាប់ខ្ញុំខ្ញុំកាលមកដំបូងគាត់អត់សូវចេះដែរតែពេលឥឡូវខ្ញុំរៀងចេះអញ្ចឹងណាជាមួយខ្ញុំហូបឲ្យមើលបងប្អូននេះមកមកហូបមួយខ្ញុំនេះផ្លែខ្ញុំបេះបេះបេះភ្លួបេះបេះភ្លួ វាជាងត្រឡប់ដែរកាលមកដំបូងដំបូងយើងអត់ចេះហូបទេដល់ទៅពេលឥឡូវវារៀងចេះដែរបេះបេះត្រឡប់អញ្ចឹងណាមួយពីរមួយពីរទៅអឺឆ្ងាញ់ណាស់កាលខ្ញុំមកដល់ដំបូងខ្ញុំអត់ចេះហូបវាសាបសាបអញ្ចឹងណាតែពេលយូរយូរទៅយើងចេះហូបវាអឺ ឈឺមាត់ហ្នឹងបងបែកមាត់ទៀតអឺ